ស្វែងយល់ពីប្រតិបត្តិការពលរដ្ឋអគ្គិភ័យឆ្នាំ2024និងការលះបង់របស់មន្ត្រីមានទាំងរបួសធ្ងន់និងរបួសស្រាលមន្ត្រីនគរបាលបង្ការពលរដ្ឋអគ្គិភ័យនិងសង្គ្រោះដែលជួបគ្រោះថ្នាក់បណ្ដាលឲ្យមានរបួសក្នុងពេលចេញប្រតិបត្តិការពលរដ្ឋអគ្គិភ័យឆ្នាំ2024មានចំនួន8នាក់ក្នុងនោះរបួសធ្ងន់3នាក់និងរបួសស្រាល5នាក់នេះបើតាមរបាយការណ៍របស់លោកឧត្តមសេនីយ៍ឯកណេតវណ្ណថាប្រធាននាយកដ្ឋាននគរបាលបង្ការពលរដ្ឋអគ្គិភ័យនិងសង្គ្រោះនៃក្រសួងមហាផ្ទៃបើតាមលោកឧត្តមសេនីយ៍ឯកក្នុងពេលកើតមានគ្រោះអគ្គិភ័យម្ដងមន្ត្រីនគរបាលបង្ការពលរដ្ឋអគ្គិភ័យនិងសង្គ្រោះបានចាត់ទុកបេសកកម្មពលរដ្ឋនិងសង្គ្រោះអាយុជីវិតប្រជាជនជាអាទិភាពបំផុតរហូតពេលខ្លះពួកគាត់ត្រូវប្រថុយគ្រោះថ្នាក់ដើម្បីបដូរមកវិញនៅសុវត្ថិភាពជនរងគ្រោះដែលកំពុងជាប់ខ្លួនក្រោមអំណាចភ្លើងឆេះយ៉ាងសន្ធោសន្ធៅនៅពេលមានកម្លាំងណាម្នាក់រងរបួសទោះធ្ងន់ឬស្រាលក៏ដោយលោកឧត្តមសេនីយ៍ឯកបានឲ្យដឹងថាថ្នាក់ដឹកនាំនិងអង្គភាពបានគិតគូរយ៉ាងគ្រប់ជ្រុងជ្រោយទាំងការសង្គ្រោះការព្យាបាលនិងការឧបត្ថម្ភគាំទ្រដល់ក្រុមគ្រួសារយ៉ាងយកចិត្តទុកដាក់បំផុតដើម្បីធានាផ្ដល់ភាពកក់ក្ដៅនិងលើកទឹកចិត្តគណៈមន្ត្រីដែលបានលះបង់សុវត្ថិភាពផ្ទាល់ខ្លួនដើម្បីសេចក្តីសុខប្រជាជននិងមន្ត្រីដែលមានស្នាដៃល្អក្នុងការងារបង្ការពលរដ្ឋអគ្គិភ័យនិងសង្គ្រោះក៏ទទួលបានការលើកទឹកចិត្តជាបន្តបន្ទាប់ដូចគ្នាដែរក្នុងឆ្នាំ2024មានអគ្គិភ័យកើតឡើងចំនួន1035លើកបើធៀបនឹងឆ្នាំ2023មានចំនួន766លើកកើនឡើងចំនួន269លើកហេតុការណ៍អកុសលនេះបានបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិជាអានឆេះផ្ទះចំនួន615ខ្នងតូបលក់ដូរចំនួន658តូបឃ្លាំងចំនួន24ខ្នងរោងចក្រចំនួន11ខ្នងរថយន្តចំនួន46គ្រឿងព្រមទាំងសម្ភារៈប្រើប្រាស់មួយចំនួនទៀតមូលហេតុបង្កឲ្យមានអគ្គិភ័យរួមមានឆ្លងចរន្តអគ្គិសនីមានចំនួន445លើកដែលស្មើនឹង 45.59% ប្រើប្រាស់ភ្លើងមានចំនួន317លើកដែលស្មើនឹង 22.47% និងផ្ទុះឃ្លាំងគ្រាប់1លើកដែលស្មើនឹង 0.10% គួរកត់សម្គាល់ថាក្នុងពេលចេញប្រតិបត្តិការម្ដងក្រុមការងារស្ម័គ្រចិត្តនិងកងកម្លាំងនគរបាលពលរដ្ឋអគ្គិភ័យនៅទូទាំងប្រទេសតែងតែជួបបញ្ហាប្រឈមមួយចំនួនដូចជាសំណង់មិនរៀបរយផ្លូវចង្អៀតអ្នកបើកបរយានយន្តគ្រប់មធ្យោបាយមិនផ្ដល់អាទិភាពដល់រថយន្តពលរដ្ឋអគ្គិភ័យនិងបង្កឲ្យមានការកកស្ទះចរាចរណ៍ទឹកមិនគ្រប់គ្រាន់ហើយមានចម្ងាយឆ្ងាយពីកន្លែងអគ្គិភ័យខណៈការយល់ដឹងរបស់ប្រជាពលរដ្ឋចំពោះវិធានការពលរដ្ឋអគ្គិភ័យបឋមនៅមានកម្រិតនៅឡើយនេះបើតាមការឲ្យដឹងពីលោកឧត្តមសេនីយ៍ឯកដដែលលោកឧត្តមសេនីយ៍ឯកក៏បានសំណូមពរដល់ប្រជាពលរដ្ឋទូទៅបង្កើនការប្រុងប្រយ័ត្ននិងត្រូវត្រៀមឧបករណ៍សម្ភារៈពលរដ្ឋអគ្គិភ័យបឋមមានដូចជាបំពង់ពលរដ្ឋអគ្គិភ័យធុងទឹកដីខ្សាច់ភួយបាវបែលត្រសេះជាដើមមិនត្រឹមតែប៉ុណ្ណោះត្រូវទុកដាក់សារធាតុងាយឆេះឬងាយផ្ទុះគ្រប់ប្រភេទរួមមានប្រេងឥន្ធនៈហ្គាសឬអូស្មန်ឲ្យបានត្រឹមត្រូវឬដាក់ឲ្យឆ្ងាយពីប្រភពភ្លើងឬប្រភពកម្ដៅហើយមុនពេលចេញពីផ្ទះត្រូវតែបិទប្រព័ន្ធអគ្គិសនីនិងពន្លត់ភ្លើងចង្ក្រានហ្គាសឬអូស្មန်ទៀនធូបឲ្យបានត្រឹមត្រូវ